សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីចូលមកកាន់ Channel Knowledge Resource អូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងកម្រងសំណួរចម្លើយវិញ្ញាសាចំណេះដឹងទូទៅភាគទី1សម្រាប់ជំនួយក្នុងការប្រឡងក្របខ័ណ្ឌនិងប្រឡងអាហារូបករណ៍ផ្សេងផ្សេងអូខេហើយប្រសិនបើអ្នកទាំងអស់គ្នាគិតថា Channel យើងខ្ញុំមានសារៈប្រយោជន៍ក៏ដូចជាសំខាន់សម្រាប់អ្នកទាំងអស់គ្នាក្នុងការស្រាវជ្រាវសូមអ្នកទាំងអស់គ្នាមេត្តាជួយ Like ជួយ Share និងជួយ Subscribe Channel យើងខ្ញុំម្នាក់មួយផងដែរបាទឥឡូវនេះដើម្បីកុំឲ្យខាតពេលយូរសូមមកវាយអរំអ្នកទាំងអស់គ្នាចូលទៅកាន់សំណួរចម្លើយនៃ Channel យើងខ្ញុំដូចតទៅសំណួរទី1តើអ្វីទៅជាមជ្ឈការចម្លើយមជ្ឈការគឺជាការប្រមូលផ្ដុំអំណាចរដ្ឋបាលទាំងអស់ឲ្យស្ថិតលើអាជ្ញាធរកណ្ដាលជាអ្នកសម្រេចគ្រប់គ្រងការងារទាំងអស់អំណាចកណ្ដាលគឺជាអំណាចរដ្ឋបាលដែលរាជរដ្ឋាភិបាលដែលកាន់កាប់ដោយនាយករដ្ឋមន្ត្រីលោករដ្ឋលេខាធិការនិងប្រធានស្ថាប័នរដ្ឋទាំងឡាយនៅក្នុងរបបមជ្ឈការគឺអំណាចក្នុងការសម្រេចនឹងបញ្ជាចេញពីអំណាចកណ្ដាលហើយត្រូវអនុវត្តដោយភ្នាក់ងាររដ្ឋគ្រប់ជាន់ថ្នាក់ដោយផ្ទាល់ខាងផ្នែកបច្ចេកទេសនៃការចាត់តាំងមជ្ឈការអាចមានរូបភាពពីរគឺការប្រមូលផ្ដុំអំណាចនិងការរំលែកអំណាចអូខេឥឡូវយើងចូលទៅកាន់សំណួរទី2តើអ្វីទៅជាការប្រមូលផ្ដុំអំណាចចម្លើយការប្រមូលផ្ដុំអំណាចគឺជាប្រព័ន្ធគ្រប់គ្រងដែលប្រមូលផ្ដុំអាជ្ញាធរចំណុះដោយផ្ទាល់និងមិនផ្ទាល់របស់រាជរដ្ឋាភិបាលឲ្យតាំងទីនៅទីស្នាក់ការរាជរដ្ឋាភិបាលតែម្ដងដូច្នេះមានតែរាជរដ្ឋាភិបាលទេដែលមានអំណាចសម្រេចនិងដាក់បញ្ជាភ្នាក់ងាររដ្ឋដែលមាននៅតាមមជ្ឈមណ្ឌលរដ្ឋត្បាល់នីមួយនីមួយគឺមានភារកិច្ចនិងតួនាទីអនុវត្តរាល់សេចក្តីសម្រេចដែលចេញដោយអាជ្ញាធរជាន់ខ្ពស់នៅរាជធានីតែប៉ុណ្ណោះបាទសំណួរទី3តើអ្វីទៅជាការរំលែកអំណាចចម្លើយការរំលែកអំណាចគឺជាអំណាចកណ្ដាលធ្វើការរំលែកអំណាចខ្លះៗទៅឲ្យអាជ្ញាធរដែលបំពេញមុខងារនៅតាមមណ្ឌលរដ្ឋបាលនានាសម្ដេចក្នុងនាមអំណាចកណ្ដាលនេះគឺជាវិធានមួយដែលធ្វើឲ្យរាជការបាននៅចិត្តប្រជារាស្ត្រប៉ុន្តែរាស្ត្រគ្មានសិទ្ធិចូលរួមធ្វើសេចក្តីសម្រេចទេគឺរាជការជាអ្នកធ្វើសេចក្តីសម្រេចក្នុងន័យនេះគេហៅថាជាវិសហមជ្ឈការសំណួរទី4តើអ្វីទៅជាវិសហមជ្ឈការចម្លើយវិសហមជ្ឈការគឺជាបច្ចេកទេសមួយរបស់មជ្ឈការមានគោលដៅកាត់បន្ថយនៅគុណវិបត្តិរបស់មជ្ឈការដែលពីមុនអំណាចទាំងអស់ត្រូវស្ថិតក្នុងកណ្ដាប់ដៃរបស់អំណាចកណ្ដាលតែម្នាក់ឯងការបែងចែកនេះគឺដោយសារអំណាចកណ្ដាលមានការងារច្រើនពេកធ្វើមិនអស់ការបែងអំណាចកណ្ដាលនេះមិនមែនបានន័យថា
ប្រគល់សិទ្ធឲ្យសម្រេចដោយស្វ័យភាពទេផ្ទុយទៅវិញគឺជាការប្រគល់សិទ្ធឲ្យសម្រេចក្នុងនាមរដ្ឋដោយមានចែងលក្ខខណ្ឌយ៉ាងច្បាស់លាស់ជាលាយលក្ខណ៍អក្សរកំណត់ព្រំដែននៃសិទ្ធនោះផងនៅក្នុងវិសហមជ្ឈការអញ្ញាធរកណ្ដាលធ្វើលិខិតបែងអំណាចរបស់ខ្លួនទៅឲ្យអញ្ញាធរថ្នាក់ក្រោមឲ្យមានសិទ្ធក្នុងការធ្វើអ្វីមួយគឺជាការធ្វើប្រតិភូកម្មបាទសំណួរទី5តើការធ្វើប្រតិភូកម្មមានប៉ុន្មានយ៉ាងអ្វីខ្លះចូលពន្យល់សង្ខេបចម្លើយការធ្វើប្រតិភូកម្មមាន2យ៉ាងគឺការធ្វើប្រតិភូកម្មអំណាចគឺអ្នកធ្វើប្រតិភូកម្មត្រូវគេហៅថាប្រតិភូនិយោចំណែកអ្នកទទួលប្រតិភូកម្មគឺហៅថាប្រតិភូក្នុងការធ្វើប្រតិភូកម្មអំណាចប្រតិភូមានសិទ្ធិសម្រេចចំនួននឹងក្នុងនាមអញ្ញាធរកណ្ដាលតាមរយៈលិខិតប្រតិភូកម្មជាលាយលក្ខណ៍អក្សរដែលមានលក្ខណៈច្បាស់លាស់បានការធ្វើប្រតិភូកម្មហត្ថលេខាគឺជាវិធីមួយដែលអញ្ញាធររដ្ឋបាលមួយប្រគល់ទៅឲ្យសហការីរបស់ខ្លួននៅការចុះហត្ថលេខាលើសេចក្តីសម្រេចមួយចំនួនចំនួនខ្លួនការធ្វើប្រតិភូកម្មហត្ថលេខាមិនមែនជាការផ្ទេរអំណាចមួយពិតប្រាកដទេគឺគ្រាន់តែជាការសម្រួលស្ថានភាពរដ្ឋបាលមួយប៉ុណ្ណោះវាជាការធ្វើប្រតិភូកម្មពីបុគ្គលមួយទៅបុគ្គលមួយទៀតបើសិនជាអ្នកទទួលប្រតិភូកម្មនោះផ្លាស់ចេញការធ្វើប្រតិភូកម្មនោះនឹងរលាយទៅវិញការធ្វើប្រតិភូនេះគឺចំពោះតែហត្ថលេខាតែប៉ុណ្ណោះដោយមិនប៉ះពាល់ទៅលើការបែងចែកសមត្ថកិច្ចទេហើយប្រតិភូនិយោមានសិទ្ធិសម្រេចចិត្តសារជាថ្មីគ្រប់ពេលវេលាចំពោះសេចក្តីសម្រេចដែលត្រូវចុះហត្ថលេខាដោយប្រតិភូសេចក្តីសម្រេចដែលចុះហត្ថលេខាហើយមានតម្លៃគតិយុត្តស្នើនឹងសេចក្តីសម្រេចរបស់ប្រតិភូនិយោបាទសំណួរទី6តើអ្វីទៅជាអំណាចនិយោចៅវាយបាទចម្លើយអំណាចនាយចៅវាយគឺជាសិទ្ធដែលគេទទួលស្គាល់ឲ្យអញ្ញាធិអំណាចកណ្ដាលដឹកនាំត្រួតពិនិត្យភ្នាក់ងារទាំងអស់ដែលធ្វើការក្នុងក្រសួងនិងបន្ទីនានាក្រោមអវ៉ាន់អំណាចនាយចៅវាយនេះគឺអាចប្រព្រឹត្តទៅលើតួបុគ្គលនិងទៅលើអំពើរបស់ភ្នាក់ងារផងអំណាចត្រួតពិនិត្យនេះមានដូចជាអំណាចបង្គាប់អំណាចឲ្យការយល់ព្រមជាមុនអំណាចលុបចោលនៅសេចក្តីសម្រេចទាំងឡាយរបស់រដ្ឋត្បាល់ថ្នាក់ក្រោមដែលចេញដោយខុសច្បាប់អំណាចកែប្រែអំណាចផ្ជួឬផ្អាក់គឺផ្ជួឬផ្អាក់នៅរាល់សេចក្តីសម្រេចទាំងឡាយណារបស់ថ្នាក់ក្រោមបើយល់ឃើញថាជាការចាំបាច់សំណួរទី7តើប្រពន្ធមជ្ឈការមានគុណសម្បត្តិនិងគុណវិបត្តិអ្វីខ្លះចម្លើយប្រពន្ធមជ្ឈការមានគុណសម្បត្តិនិងគុណវិបត្តិដូចជាគ
គុណសម្បត្តិការប្រមូលផ្ដុំអំណាចនៅថ្នាក់កណ្ដាលតែមួយដែលធ្វើឲ្យរដ្ឋសម្រេចកិច្ចការអ្វីមួយដូចគ្នាទូទាំងប្រទេសធ្វើឲ្យមានឯកភាពជាតិទាំងខាងទស្សនៈនិងអំពើរបស់រាជការម្យ៉ាងទៀតរដ្ឋក្តាប់ស្ថានភាពអាយុជីវិតរបស់ប្រទេសជាតិបានជានិច្ចហើយឯកភាពរបស់ប្រទេសក៏មានលក្ខណៈរឹងមាំបាទគុណវិបត្តិដោយសារអំណាចទាំងឡាយប្រមូលផ្ដុំនៅអំណាចកណ្ដាលទាំងអស់ដូច្នេះការសម្រេចចិត្តទាំងអស់ត្រូវយកឡើងមកអំណាចកណ្ដាលបង្កឲ្យមានការលំបាកយឺតយ៉ាវការដោះស្រាយការងារពុំអាចសម្រេចទៅបានទាន់ពេលវេលាទាន់សភាពការនិងភាពចាំបាច់របស់មូលដ្ឋានម្យ៉ាងវិញទៀតมันអាចដឹងនៅសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋនៅតាមទីកន្លែងឲ្យបានសពគ្រប់នោះឡើយហេតុនេះហើយការធ្វើសេចក្តីសម្រេចរបស់រដ្ឋมันអាចឆ្លើយតបបានទៅនឹងសំណូមពររបស់ប្រជាពលរដ្ឋបានឡើយសំណួរទី8តើអ្វីទៅជាប្រព័ន្ធវិស្មិច្ឆិកាចំឡើយប្រព័ន្ធវិមជ្ឈការមានគឺជាប្រព័ន្ធរដ្ឋបាលមួយដែលអំណាចកណ្ដាលមិនត្រូវបានប្រមូលផ្ដុំនៅដៃរដ្ឋតែម្នាក់ឯងនោះទេពោលគឺជាការប្រគល់អំណាចទៅឲ្យរដ្ឋបាលថ្នាក់ក្រោមអាចមានសិទ្ធិអំណាចសម្រេចលើកិច្ចការអ្វីៗដោយខ្លួនឯងជាប្រយោជន៍ទូទៅរបស់ប្រជារាស្ត្រតាមមូលដ្ឋានសំណួរទី9តើប្រព័ន្ធវិមជ្ឈការមានគុណសម្បត្តិនិងគុណវិបត្តិអ្វីខ្លះចម្លើយប្រព័ន្ធវិមជ្ឈការមានគុណសម្បត្តិនិងគុណវិបត្តិដូចជាគុណសម្បត្តិមានការចូលរួមពីប្រជាពលរដ្ឋក្នុងការធ្វើសេចក្តីសម្រេចនានាដែលទាក់ទងនឹងផលប្រយោជន៍របស់ប្រជាពលរដ្ឋនៅនឹងកន្លែងនាំឲ្យមានការអភិវឌ្ឍរីកចម្រើននៅមូលដ្ឋានលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋកាន់តែប្រសើរឡើងនាំឲ្យមានរបៀបគ្រប់គ្រងរដ្ឋបាលបានដែលប្រជាពលរដ្ឋខ្លួនឯងស្គាល់ច្បាស់និងងាយទទួលបាននៅការផ្ដល់សេវាសាធារណៈបាទគុណវិបត្តិអាចនាំឲ្យខ្សោយដល់អំណាចកណ្ដាលពីព្រោះរដ្ឋក្តាប់ស្ថានភាពមិនបានដូចក្នុងប្រព័ន្ធមជ្ឈការនាំឲ្យមានការសម្រេចនូវផលប្រយោជន៍ប្រជាពលរដ្ឋទៅតាមទីកន្លែងនីមួយនីមួយមានភាពមិនស្មើគ្នាពីកន្លែងមួយទៅកន្លែងមួយក្នុងរឿងដូចគ្នានាំឲ្យមានការអភិវឌ្ឍរបៀបអនាធិបតេយ្យទៅតាមទីតំបន់ដែលជាហេតុបង្កឲ្យមានបញ្ហាដល់ផែនការរបស់រដ្ឋបាទសំណួរទី10តើកំណែទម្រង់ប្រព័ន្ធគ្រប់គ្រងនៅថ្នាក់រដ្ឋបាលខេត្តក្រុងស្រុកខណ្ឌឃុំនិងសង្កាត់មានគោលដៅយុទ្ធសាស្ត្រប៉ុន្មានអ្វីខ្លះចម្លើយកំណែទម្រង់ប្រព័ន្ធគ្រប់គ្រងនៅថ្នាក់រដ្ឋបាលខេត្តក្រុងស្រុកខណ្ឌឃុំនិងសង្កាត់មានគោលដៅយុទ្ធសាស្ត្រចំនួន2គឺទី1ការពង្រឹងនិងពង្រីកលទ្ធិប្រជាធិបតេយ្យនៅមូលដ្ឋានទី2ការជំរុញកិច្ចអភិវឌ្ឍមូលដ្ឋាននិងការកាត់បន្ថយភាពក្រីក្រអាស្រ័យហេតុនេះកំណែទម្រង់ខាងលើត្រូវបានរៀបចំឡើងដោយផ្អែកលើគោលការណ៍មួយចំនួនដូចជាភាពជាតំណាងតាមលទ្ធិប្រជាធិបតេយ្យការចូលរួមរបស់ប្រជាពលរដ្ឋ
គណនេយ្យភាពនៃវិស័យសាធារណៈប្រសិទ្ធភាពការផ្ដោតទៅលើការកាត់បន្ថយភាពក្រីក្របាទសូមអរគុណអ្នកទាំងអស់គ្នាហើយសូមបញ្ជាក់អ្នកទាំងអស់គ្នាផងដែរថារាល់សំណួរចម្លើយទាំងអស់ដែល channel យើងខ្ញុំលើកយកមកបង្ហាញអ្នកទាំងអស់គ្នានៅថ្ងៃនេះគឺបានដកស្រង់ចេញពីឯកសារវាំងឯកសារដែលធ្វើការបោះពុម្ពនៅឆ្នាំ2015ហើយរាល់គម្រោងវិញ្ញាសានិងចម្លើយមួយចំនួនទៀតគឺត្រូវបានពាក់ព័ន្ធនឹងការប្រឡងចូលក្រសួងមហាផ្ទៃនៅថ្ងៃកាលបច្ចុប្បន្ននេះផងដែរហើយប្រសិនបើអ្នកទាំងអស់គ្នាចង់ដឹងច្បាស់អាចចូលទៅកាន់ website ដូចបានបញ្ជាក់នេះផងដែរណា www.facebook.com/wongkesaphoto អូខេបាទហើយ channel យើងខ្ញុំក៏មានឈ្មោះ Facebook page មួយនៅលើ Facebook ផងដែរដែលមានឈ្មោះថាព័ត៌មានក្របខណ្ឌហើយអ្នកទាំងអស់គ្នាប្រសិនបើចង់ដឹងតទៅជាមួយនឹងព័ត៌មានផ្សេងផ្សេងប្រឡងចូលក្របខណ្ឌនៅក្នុងប្រទេសជាតិកម្ពុជាអ្នកទាំងអស់គ្នាអាចចូលទៅកាន់ Facebook page របស់យើងដែលមានឈ្មោះថាព័ត៌មានក្របខណ្ឌហើយមិនត្រឹមតែប៉ុណ្ណោះទេរាល់ព័ត៌មានប្រឡងក៏ដូចជាវិញ្ញាសាចំនួនសំណួរចម្លើយមួយចំនួនក៏យើងបានផុសនៅក្នុងFacebook page យើងផងដែរអ្នកទាំងអស់គ្នាអាចចូលទៅមើលបានទាំងអស់គ្នាបាទហើយនៅពេលនេះចំណែកក្រុមការងារយើងខ្ញុំក៏សូមអរគុណអ្នកទាំងអស់គ្នាច្រើនប្រសិនបើការរៀបចំនៅគម្រោងសំណួរឯកសារនេះមានការលើសលួសខ្វះខាតក៏ដូចជាការនិយាយអធិប្បាយមានការលើសលួសខ្វះខាតពាក្យសម្ដីត្រង់ណាមិនសមរម្យឬក៏មានកំហុសនៅអក្ខរាវិរុទ្ធក៏សូមអធិស្ឋានដល់បងប្អូនប្រិមិត្តអ្នកអានអ្នកស្ដាប់ទាំងអស់គ្នាផងដែរនៅពេលនេះក្រុមការងារយើងខ្ញុំសូមអរគុណសូមជម្រាបលា